ការញុះសម្ពាធនៅពេលមុននេះក្រសួងធនធានទឹកនិងអតោនីយមនៃព្រះរាជាាចក្រកម្ពុជាបានធ្វើការបประกาศសេចក្តីជូនព័ត៌មានឲ្យប្រជាពលរដ្ឋកម្ពុជាបង្កើនការប្រុងប្រយ័ត្នចាប់ពីថ្ងៃស្អែកដល់ថ្ងៃទី13ខែមិថុនាឆ្នាំ2023អាកាសធាតុអាចនឹងមានភ្លៀងធ្លាក់ច្រើនទៅតាមតំបន់មួយចំនួនបន្តថែមដល់រលកសមុទ្រខ្ពស់ខ្ពស់ទៀតផង សវាកុំប្រិមត់វិលមកកាននីតិព័រមានបាទជាតិនឹងអន្តរជាតិពីកាញុមរាជជាតិនេះខ្ញុំបាញ់នៅថ្ងៃទី6ខែមិថុនាឆ្នាំ2023យោងតាមការចុះផ្សាយរបស់ក្រសួងធនធានទឹកនិងអូតូណូមបានចេញសេចក្តីជូនដំណឹងស្តីពីស្ថានភាពអាកាសធាតុចាប់ពីថ្ងៃទី7ដល់ថ្ងៃទី13ខែមិថុនាឆ្នាំ2023ព្រះរាជាាចក្រកម្ពុជា នឹងទទួលតែអតិពលពីប្រព័ន្ធសម្ពាធទីប ITZZ ដែលអស់បម្លាយលើប្រទេសថៃឡាវនិងប្រទេសវៀតណាមគូផ្សំនឹងខ្យល់មូសុងនិរដីក្នុងកំរិត2មធ្យមទៅបង្គួរលក្ខណៈបែបនេះនឹងបណ្ដាលធ្វើឲ្យ1តំបន់ទំនាបកណ្ដាលតំបន់ទំនាបកណ្ដាលនៃកម្ពុជានឹងមានសេតតន្តហៈភៀបអបៈបរមារមានពី23ទៅ25អង្គសាសេ នឹងមានសិយតានហភិបអតិបរមាមាន2 32ទៅ34អង្គសាសេបណ្ដាខេតនៅភៀកកណ្ដាលនិងភៀកព្រយយកអាចមានភ្លៀងធ្លាក់ក្នុងកម្រិត2មុំជុំទៅបង្គូលាយឡំទៅដោយកោរន្ទះនិងខ្យល់កន្ត្រាក់ដោយឡែកចំពោះបណ្ដាខេតរាជចន្ទានីនិងភៀកខាងក្រោមប្រមាណភ្លៀងអាចមានកម្រិតធំថយជាងបន្តិច2តំបន់កំពុងរីក តំបន់កំពង់រៀបនៅកម្ពុជានឹងមានសីតុណ្ហភាពអបបរមាមាន2 40បាទសំទោ24អង្សាសេដល់26អង្សាសេនឹងមានសីតុណ្ហភាពអតិបរមាមាន2 30ទៅ32អង្សាសេអាចមានភ្លៀងធ្លាក់ក្នុងកម្រិតបាទ2មធ្យមទៅបងគូលេីឡំទៅដោយបាទសំទោបងប្អូនដែលផ្នែកខ្លះអាច ក្រ like you ោនលេីឡ you you ំទៅដល់កោរន្ទះនឹងខ្ចាល់កន្ត្រាក់3តំបន់មនសម្បត្តិតំបន់មនសម្បត្តិនៅកម្ពុជានឹងមានសេតានហៈភិបអបពរមាមានពី25ទៅ27អង្សាសិសេតានហៈភិបអតិបរមាមានពី30ទៅ32អង្សាសិអាចមានភ្លាំងធ្លាក់ក្នុងកម្រិតពីមួយជុំទៅច្រើនទាំងលើតីដីនិងតីសម្បត្តិលេីឡំដល់កោរន្ទះនឹងខ្ចាល់កន្ត្រាក់ បនថែមដោយរលកសម្ពត់មានកំពុះពោះពោះអញ្ចឹងបងប្អូនបាទសូមបង្កើនការប្រុងប្រយ័ត្នអាស្រ័យដោយបានជំរាបជូនខាងលើសូមសាធារណជនទទួលជ្រាបជាព័ត៌មាននិងបង្កើនការប្រុងប្រយ័ត្នចំពោះបាតុភូតធម្មជាតិដែលអាចកើតមានឡើងជាយថាហេតុការផ្សាយរបស់ក្រសួងធនធានទឹកនិងអូតូនិយមចុះថ្ងៃទី6ខែមិថុនាឆ្នាំ2023បាទបងប្អូនសេជាចាំរំលែកផងបាទមកហើយបាទភ្លាមបាទមកហើយ แตตองទៅនឹងអត្ថបទបរមានិមិតក៏មានតែបបប៉ុណ្ណឹងដែរជាចំណក្រោយបាទសូមជម្រាបលា